សូមសម្លេងលឺៗមកមកមិនអាចខត់ទេនិស័យគេនឹងប្រលឹងឆ្ងាយខ្ពស់ហួក្តីរំពឹងព្រឹងថែផ្កាក្នុងសួនគេត្រឹមជាមិត្តភក្តិលួចជុំពាក់ស្នាមីអាយថែអូនពេលក៏គិតថាគ្រប់គ្រាន់ហើយតោះគ្នានេះបងស្រែកប្រាប់ពេលមេត្តាថែជួនត្រាត្រាវាលើដៃពពោះបងប្អូនជម្រាបសួរដល់បងបងនៅខាងក្រោយផងដែរបាទអរគុណអរគុណលើដៃគូគូបងបងជួយខ្ញុំទាំងអស់គ្នាណាឲ្យលឺៗណាបាទតោះបងស្រែកប្រាប់វេហាមេបាទបន្តទៀតបងប្អូនខាងនេះម្ដងវាយោសុខសាន្តនួនលោក
្រែកប្រាប់